សរសើរនៅគំនិតច្នៃប្រឌិតរបស់បរមអ្នកនេះដែលគាត់យកថៃថៅ10000ធំមកកាត់ច្នៃដោយកន្ត្រៃទូចមួយច្នៃម្ដងតិចម្ដងតិចឲ្យคล้ายទៅជាសัตว์មួយយ៉ាងដោយរូបភាពតែគាត់បានធ្វើនេះអញ្ចឹងគឺគាត់បានយកថៃថៅដ៏ធំមួយហើយនឹងផ្លែការ៉ុតមកកាត់ធ្វើជារូបរាងចិញ្ចៀនដើមបណ្ដាហើយគឺជាសាក់កុកអញ្ចឹងឥឡូវនេះគាត់ឆ្នៃចិញ្ចៀនជំពូកសាក់កុកនឹងគាត់បានបន្តចិញ្ចៀនរូបរាងរបស់សាក់កុកជាបន្តបន្តហើយក៏មានទស្សនិកជនបងប្អូននៅក្នុងជួរនោះមកទស្សនាមកមើលគាត់ជាចាត់កកនឹងសរសើរនៅទឹកដៃនឹងកម្រិតឆ្នៃប្រឌិតរបស់គាត់ហើយគាត់ទទួលប្រសពក្នុងការយកផៃថៅដែលជាបន្លែសម្រាប់ឆាស្លឬក៏ធ្វើជាជ្រក់នោះយកមកឆ្នៃធ្វើជាសាច់អូឲ្យបងប្អូនទស្សនិកជនលោកក្នុងបាក់វេលទូចបាននោះបានទស្សនានឹងមើលដោយការយកចិត្តទុកដាក់ចិត្តទុកដាក់មានចិត្តទីបំផុតលើទស្សនៈអនុហើយជាលទ្ធផលក៏ធ្វើកាត់ចេញជាសកកមួយដែលមានរូបរាងស្អាតនិងបានទទួលជូនរីរីទុកជារូបសាវរីរបស់គាត់